បាទទស្សនិកជនជាទីគោរពថ្ងៃនេះខ្ញុំបាត់នៅក្នុងក្លឹបក្រសួងការពារជាតិទៀតហើយដែលយើងនឹងបន្តដំណើរជួបអ្នកបដាជាច្រើនទៀតតែអ្វីដែលខ្ញុំបាទចាប់អារម្មណ៍នៅក្នុងថ្ងៃនេះគឺមានប្អូនស្រីនារីម្នាក់ដែលតាមព័ត៌មានគឺទៅជាក្មួយបង្ការរបស់មើលសភាផងដែរយើងធ្លាប់ឃើញថាថានារីវាច្រើនគាត់មិនសូវចូលចិត្តបដាទេគាត់ចូលចិត្តបែបដើរផ្សារចូលចិត្តបែបគ្រឿងតុបតែងលម្អរាងកាយតែបែរជាប្អូននារីដែលមានឈ្មោះថាវិរៈពណ៌បែរមកចាប់អារម្មណ៍សម្រាប់ការប្រកួតវឹកហាត់ជាលក្ខណៈបដាគុណខ្មែររួមជាមួយនឹងវឹកហាត់លក្ខណៈល្បុក្កតោផងដែរប្អូនស្រីសពណ៌បាននិយាយជាមួយខ្ញុំច្រើនមែនទែនតាក់តងទៅនឹងការមកវឹកហាត់តាក់តងទៅនឹងគេថាទុកលំបាកតាក់តងទៅនឹងដៃគូតាក់តងទៅនឹងការចង់ឡើងសៃវិញប្រកួតព្រោះថាប្អូនស្រីហាត់មិនទាន់មានដៃគូឡើងប្រកួតទេប្អូនស្រីក៏ចង់ឡើងប្រកួតផងដែរឥឡូវនេះខ្ញុំបាទមានសម្ដីដែលខ្ញុំបាទសុភាពផ្ទាល់ជាមួយនឹងប្អូនស្រីវិរៈពណ៌ថាតើសម្ដីដំណើរការរៀបរាប់តាំងពីចូលវឹកហាត់មកដល់ចុងបញ្ចប់តើប្អូននិយាយអ្វីខ្លះតាក់ទងទៅនឹងបដាគុណខ្មែរទៅទស្សនាសម្ដីដ៏វែងរបស់ប្អូនស្រីទាំងគ្នាបាទទស្សនិកជនថ្ងៃនេះកម្មវិធីព័ត៌មានកីឡានៅ CBS បានមកជួបជាមួយប្អូនស្រីសុភ័ព្របាទបាទឈ្មោះអពណ៌ហៅគាត់អពណ៌ដែលគាត់មានចំណាប់អារម្មណ៍ហាត់បដាគុណខ្មែរដែរឥឡូវនេះជួបបងស្រីទាំងគ្នាបាទជំរាបសួរបងស្រីបាទបងស្រីជាដំបូងចង់ឲ្យណែនាំខ្លួនសិនមានឈ្មោះអ្វីមកពីណារស់នៅណាអាយុប្រហែលឆ្នាំហើយចាបងជំរាបសួរខ្ញុំឈ្មោះថលពណ៌ហើយកាត់វរៈពណ៌ហើយសប្តាហ៍ថ្ងៃរស់នៅស្នាក់នៅភ្នំពេញហើយមកពីខេត្តកណ្ដាលហើយឥឡូវហ្នឹងអាយុ20ឆ្នាំឆ្នាំថ្មី20ឆ្នាំហើយយល់យ៉ាងម៉េចដែរបានជាមហាបដាគុណខ្មែរព្រោះថានៅក្នុងក្លឹបគាត់វិជ្ជនប្រហែលសឹងតែ 99% ហើយហើយយើងមានតែស្រីតែម្នាក់ពីរនាក់ទេមហាចាតាមពិតទៅទី1នេះសារក្តីស្រឡាញ់ខ្ញុំស្រឡាញ់តាំងពីតូចចង់ហាត់ចង់អីចឹងហើយទី2មានឈាមជ័របងប្អូនចាស់ពីមុនគាត់ជាអ្នកហាត់ចឹងដែរហាត់គុណខ្មែរហូតអីចឹងហើយទី3ចង់អភិរក្សព្រោះអីដោយសារតាភិជ្រមកអញសម្លឹងមើលឃើញក្នុងក្លឹបហ្នឹងគឺមានសត្វតផហ្នឹងហើយស្រីមានតែម្នាក់ពីរអ្នកប៉ុណ្ណឹងមកហាត់ជាប្រចាំហើយដល់ពេលចឹងទីនិយាយទៅគឺចង់លើកដំកើងមនុស្សស្រីឲ្យគាត់ថាគាត់ថាមនុស្សប្រុសធ្វើបានខ្ញុំក៏ធ្វើបានដូចគ្នាស្រីទាំងអស់គ្នាក៏ធ្វើបានបាទហើយមកហាត់ប្រហែលខែហើយប្រហែលជា3ខែដល់4ខែ4ខែប្រហែលជាហាត់នឹងហាត់មកចង់ឡើងវ៉ៃឬក៏ហាត់លក្ខណៈដើម្បីសុខភាពអភិរក្សទេហាត់ចង់វ៉ៃអូចង់វ៉ៃជាតិក៏បានដែរអូគីឡូវ៉ៃគីឡូប្រហែលដែរបើចង់ហ្នឹងបើចង់ព្រោះលោកគ្រូក៏ដាក់ឲ្យដាក់វ៉ៃគីឡូ51អត់ស្ដាយរូបសម្រស់ទេព្រោះថានារីពាក្យច្រើនគឺគាត់ចូលចិត្តម៉ាសាចូលចិត្តគ្រឿងតុបតែងមុតចូលចិត្តដើរហាងទិញកៅអីហ្នឹងបែរយើងខុសគេមកហាត់បដាលវិញអត់ស្នាយបងព្រោះអីនិយាយថាកូនខ្មែរកូនខ្មែរបាទចង់ធ្វើអ្វីដើម្បីខ្មែរដើម្បីជាតិសម្រាប់ធម្មតាវាឲ្យធម្មជាតិយើងមកហើយទោះបីថាមនុស្សស្អាតទៅវាយបែកណាក៏នៅស្អាតដែរបងណូដល់ពេលហាត់សុំមួយប្រអចឹងមិនដែរគេមានដាក់មួយដៃធ្ងន់ធ្ងន់ដាច់ផ្ងាអីទេឬក៏គេបើកឲ្យយើងទៅវាយគេសុតទៅពូខាងឃើញមិនវាយគេរហូតនេះអត់ទេបងតាមប៉ាទៅឡាំគឺមានទៅមានមកអូខេពួកអីពេលឡាំអត់ត្រូវអត់ប្រកាន់ថាម្នាក់ស្រីហិញកប់ប្រុសទេព្រោះសម្រាប់ខ្ញុំអត់មានដៃគូស្រីចឹងគ្រូគាត់ដាក់ឲ្យឡាំមួយប្រុសឡាំមួយណាទៅខ្ញុំឡាំមួយអ្នកហ្នឹងអូខេខ្លាចគេហើយបើគេខ្លាំងយើងក៏រៀងតុបទៅតែបើសិនគេម៉ៅមកក៏យើងម៉ៅមកដែរទៅបាទខ្លាំងទៅឃើញអាអូនមិញវាយដូចអត់សូវវាយយើងសោះខ្ញុំមកយើងវាយអត់ទេអាហ្នឹងការធ្វើមកតិចនិចរបស់គាត់គាត់វាយគាត់ចង់ឲ្យយើងចូលច្រើនគាត់ធម្មតាគាត់ឌឺយើងអីចឹងគាត់យុយយើងខឹងពេលចឹងយើងធម្មតាចូលតែគេបើកយើងចូលបាទ
លើកថាជាប់សាច់ឈាមអ្នកបដាមើលសុភាផងហ៎ជាអ្វីនឹងគេត្រូវជាប្អូនចដូនមួយប្អូនចដូនមួយគាត់ណែនាំមកឬក៏យើងអ្នកជាអ្នកសុំគាត់អត់ទេគាត់អត់ឲ្យមកទាំងហាត់ទាំងដើមតែសុំអត់បានសុំគ្រូហ្មងសុំគ្រូចូលហាត់ហ្មងគាត់លេងនិយាយគាត់ថាមកហាត់អីស្រីសោះឈឺសាច់ឈឺខ្លួនធ្វើការស្អាតស្អាតរៀនឲ្យចំសិនទៅដល់ពេលហើយគាត់ថាអត់ទេធ្វើមិនខ្ញុំស្រឡាញ់ជីវិតរបស់ខ្ញុំខ្ញុំអ្នកឈឺខ្លួនឯងចុះពុកម្ដាយប៉ាម៉ាក៏គាត់ហាមដែរគាត់អត់ចង់ទេគាត់ថានិយាយតែថាពីមុនខ្ញុំហាត់របស់កតាគាត់អត់ហាមទេបើគ្រាន់តែសំដែងគ្រាន់អីប៉ុន្តែដល់ពេលលឺខ្ញុំចូលហាត់បដាសេរីគាត់អន់ចិត្តខ្លាំងប៉ុន្តែខ្ញុំអត់ដែរម្នាក់ជាមួយគាត់រឹងហ៊ូតើដាច់ខាតឯព្យាយាមធ្វើឲ្យឃើញពីលទ្ធផលមួយមួយមកជាហៀមមកជាហៀមដើម្បីបញ្យលគាត់ដើម្បីធ្វើម៉េចឲ្យចិត្តគាត់រៀងបើកទូលាយមួយយើងព្រោះគាត់ថាខ្ញុំមានផ្លូវដែលខ្ញុំស្រឡាញ់ខ្លួនឯងធ្វើម៉េចខ្ញុំអត់ចង់ថានិយាយទៅក្បត់ខ្លួនឯងបាត់ទេដល់ពេលហាត់ឲ្យបានឡើងប្រកួតចឹងធុញទេអត់ទេបងព្រោះដោយសារតាបើសិនជាសមត្ថភាពយើងគ្រប់គ្រាន់គឺលោកគ្រូក៏ដែរឡើងប្រកួតទេអត់មានដៃគូនារីសំខាន់នៅស្រុកខ្មែរអត់មាននារីហាត់បដាអើភាគតិចមែនតើមានអាស្រីខួចស្រីពៅហ្នឹងអេយ៉ានុតហ្នឹងទីច្រើនទី3ហ្នឹងល្បីជាងគេអត់អីទេបើដាក់មួយខ្មែរដាក់មួយថៃក៏បានអូស្រីចង់ល្បីខ្មែរអូខេអរគុណច្រើនបាទបាទទស្សនិកជនបាទឃើញថាមិញប្អូនស្រីវរៈពរហ៎បាទបាទសម្ដីរបស់គាត់គឺមុតមែនតើបាទគឺគាត់និយាយមួយម៉ាត់ណាគឺដើម្បីខ្មែរគាត់ចង់លើកស្ទួយក្បាច់គុនខ្មែរហើយគាត់មកហាត់នេះគឺគាត់បានសុំឪពុកម្ដាយគាត់មកណោយហាត់តែគាត់ចង់មកហាត់តែមានលក្ខណៈថាហាមគាត់ទេគឺហាត់ដើម្បីសុខភាពផងអត់ខ្លាចខូចសម្រស់មុខអីទេអញ្ចឹងប្រសិនបើមានដៃគូណាចង់សាកជាមួយនឹងវរៈពណ៌អាចបានបាត់គីឡូ51បាទសុំក្លឹបបដាផ្សេងៗមានចំណាប់អារម្មណ៍សុំបាទតាក់ទងលោកគ្រូធនសុភាបាទអរគុណច្រើនបាទគុំបងលោកលាបាទពិតជានារីអង្អាចខ្លាហានមែនតើគាត់ថាបរោះគាត់ធ្វើបានគាត់នារីក៏អាចធ្វើបានហើយគាត់និយាយយ៉ាងខ្លីថាគាត់ចង់ឡើងប្រកួតខ្មែរក៏បានបរទេសក៏បានតែបើបាននារីមកពីថៃអូខេគាត់នឹងស្វាគមន៍ជានិច្ចអីយ៉ាបាទពិតជាខ្លាំងមែនតើបាទទស្សនិកជនខ្ញុំបាទនឹងព្យាយាមកៅថាជួបជាមួយនឹងអ្នកបណ្ដាជាច្រើនទៀតដើម្បីរៀបការជួយលោកអ្នកឲ្យបានស្ដាប់សម្ដីពួកគាត់ផងឲ្យបានដឹងអំពីប្រវត្តិគាត់ខ្លះៗផងខ្ញុំបាទយើងមករៀបការពីក្លឹបក្រសួងការពារជាតិសូមអរគុណ